សួស្តីអ្នកនរគ្នាមកស្ទង់ក៏រក PC game តែអ្នកនេះមាន laptop មកតាក់ចង់លួមែនទេយកមកខ្ញុំតែងប្រាដែរយើងបន្តរៀនសិនថ្ងៃនៅ God ឈូវីដេអូ15000អ្នកកាប់ស្កាយកាពី100សិន key 2ឆ្នាំ$5នៅ God បញ្ចូល game 2500អ្នកនរគ្នាកុំភ្លេចជួយ subscribe channel God PC game កុំភ្លេចជួយទិញ laptop ថ្មីនៅ God ផង brother បើណាស៊ូនឹង Gigabyte បើណាស៊ូនឹង MSI sorry laptop ថ្មីនេះគឺជាម៉ាស៊ីនតម្លៃ 1K បន្តិច brother 1000បន្តិចបន្តួចដែលប្រើដែលទៅតែរៀបរួចរាល់បាទជាមួយនឹងសំបកខេ full load បាទនេះគឺជាសំបកខេ full load នេះគឺជាសំបកខេ full load ម៉ាស៊ីននេះគឺជាម៉ាស៊ីនប្រភេទយកទៅកាត់វីដេអូ 4K លេង game live stream perfectly ជាមួយនឹងនិយាយរួមប្រើការងារបានគ្រប់យ៉ាងទាំងអស់ជាប្រភេទ computer high នេះគេហៅថា high earn ពពោះ high earn ស្ថិតក្នុងចំណោមពោះ high earn ខ្លាំងនេះគឺយើងប្រើនៅជាមួយនឹង CPU Core i7 9700K នេះយើងមើល spec របស់វាតែម្ដងក្នុងពេលនេះគឺ CPU i7 9700K 3.6 អាច overclock បាន board នេះគឺជាប្រភេទ board Z បាទ board នឹងគឺ board លយដែរហើយ RAM វាគឺ RAM 16GB ប្រភេទ RAM ភ្លើងព្រមទាំង RTX 2060 ប្រើដល់2060បាទនេះត្រូវ update driver VGA version កប់ឲ្យគាត់440ជាងឥឡូវនេះ45អូខេអ្នកទាំងអស់គ្នាម៉ាស៊ីននេះគឺកំពុងតែបើកសម្រាប់ដាក់អីបន្ថែមទៀតប្រកបដាក់កម្មវិធីដែលគាត់ត្រូវការនេះគឺជា VGA RTX 2060ពីក្រុមហ៊ុន Gigabyte ដែល warranty រយៈពេល3ឆ្នាំពី Gigabyte ផ្ទាល់អ្នកនរគ្នាហើយនឹង board Gigabyte warranty រយៈពេល3ឆ្នាំបាទនេះគឺជាម៉ាស៊ីននឹង brother ជាមួយនឹង motherboard Gigabyte error ហើយនឹង graphic card ក៏ error ដែរ Gigabyte ដូចគ្នាហើយ power supply ក៏ Gigabyte ដែរបាទ power Gigabyte 650W ស៊ីនធានា2ឆ្នាំជាមួយនឹង motherboard warranty រយៈពេល3ឆ្នាំពី Gigabyte ផ្ទាល់និង VGA RTX 26GB ព្រមទាំង RAM HPG Gigabyte ទៀតហើយ brother warranty 3ឆ្នាំ RAM ចំណាយ CPU warranty 1 year 1ឆ្នាំ 9700K ហើយនៅ board warranty 3ឆ្នាំ power 2ឆ្នាំ SSD បាទមាន SSD បាទ SSD ប៉ុន្មាន SSD ហ្នឹងបាទឲ្យភ្លេចបាត់ហើយព្រោះរៀបច្រើនពេកឥឡូវចូលមើល spec តែម្ដងទៅឃើញហើយបាទឥឡូវយើងបើកមើល SSD សិនបានជីបើឆ្វាច់ឃើញហ្មងបាទ SSD 256GB បូក HD 1TB ថ្មីអញ្ចឹង SSD warranty រយៈពេល3ឆ្នាំបាទ3ឆ្នាំ brother 3ឆ្នាំម៉ាស៊ីននេះគឺរៀបតាមទឹកលុយរបស់អ្នកដែលគាត់រៀបមិនថាគាត់មានលទ្ធភាពរៀបត្រឹមប៉ុណ្ណាគឺគាត់យកត្រឹមប៉ុណ្ណឹងសិនសម្រាប់យកធ្វើការងាររបស់គាត់បានហ្នឹងហើយនៅពេលដែលគាត់មានលុយគាត់ថែមដូរខេសធំជាងនេះគាត់ថែមយក M2 អាថ្លៃគាត់ថែម HD ធំអីចឹងទៅហ្នឹងហើយប៉ុន្តែឥឡូវធ្វើតាមលទ្ធភាពគាត់សិនគឺយក i7 9700K បានហើយនឹងយក RTX 2060បាននឹង RAM 16GB board ធំហើយនឹង power supply original Gigabyte បាទនេះគឺជាម៉ាស៊ីនដែលបៀរួចរាល់ហើយនៅ God PC game បៀរួចរាល់ហើយអ្នកនរគ្នាកប់សេរីតែម្ដងបាទម៉ាស៊ីននេះគឺខ្លាំងកម្លាំងខ្លាំងបាទរូបរាងវាអត់ធំទេបាទអត់ធំដូច Kenvin ទេក៏ប៉ុន្តែក៏មើលកម្លាំង performance កប់សេរីរីប្រូអានេះកប់សេរីមកខ្លាំងមែនតើអូខេអ្នកនាងចង់រៀបកុំព្យូទ័រអាចមករៀបបាននៅកន្លែង God បាទមាន warranty ត្រឹមត្រូវហើយធានាគ្រឿង original brother បាទពីមកស្ទង់ God PC game កុំភ្លេចជួយគាំទ្រ channel God ផងប្រូអើយបាទអរគុណច្រើនអ្នកទាំងអស់គ្នា